ទស្សនវិជ្ជាទីមេត្រីប្រទេសចិនក្រុងចាវ៉ាក់សាំងបង្ការជំងឺកូវីដ-19ជូនដល់កុមារដែលមានអាយុពី3ទៅ11ឆ្នាំឲ្យបានពេញលេញគ្រប់គ្នានៅត្រឹមដំណាក់ឆ្នាំ2021បើទោះបីជាប្រទេសមួយចំនួនមានការស្ទាក់ស្ទើរចំពោះការផ្ដល់វ៉ាក់សាំងជូនកុមារមុនពេលមានទិន្នន័យបញ្ជាក់បន្ថែមទៀតអំពីប្រសិទ្ធភាពនិងសុវត្ថិភាពរបស់វាក៏ដោយប្រទេសចិនក្រុងនឹងផ្ដល់ការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19ឲ្យបានពេញលេញគឺចំនួនពីរដូសជូនដល់កុមារទាំងអស់ដែលមានអាយុចន្លោះពី3ឆ្នាំដល់11ឆ្នាំនៅត្រឹមដំណាក់ឆ្នាំ2021បើទោះបីជាប្រទេសមួយចំនួនមានការស្ទាក់ស្ទើរចំពោះការផ្ដល់ការចាក់វ៉ាក់សាំងជូនដល់កុមារមុនពេលមានទិន្នន័យបញ្ជាក់បន្ថែមអំពីប្រសិទ្ធភាពនិងសុវត្ថិភាពរបស់វាក៏ដោយនេះបើតាមការចេញផ្សាយដោយសារព័ត៌មានពលរំបឹកនៅរុស្ស៊
100%នៃប្រជាជនសរុបចំនួន 1.4 ពាន់លានអ្នកដែលភាគច្រើនជាមនុស្សពេញវ័យនិងមនុស្សចាស់បានទទួលការចាក់វ៉ាក់សាំងពេញលេញរួចរាល់ហើយនៅក្នុងរយៈពេលប្រមាណសប្តាហ៍ថ្មីៗនេះប្រទេសដែលមានប្រជាជនច្រើនជាងគេនៅលើពិភពលោកមួយនេះបានផ្ដោតទៅលើការចាក់វ៉ាក់សាំងដូសទី3ឬដូសជំរុញជូនដល់មនុស្សពេញវ័យនិងការចាក់វ៉ាក់សាំងដូសដំបូងជូនដល់ក្មេងវ័យជំទង់និងកុមារដែលមានអាយុចាប់ពី3ឆ្នាំឡើងទៅក៏បញ្ជាក់ផងដែរថាបើតាមទិន្នន័យដែលបានចេញផ្សាយដោយគណៈកម្មការសុខភាពជាតិចិនកត់ត្រឹមចុងសប្តាហ៍កន្លងទៅនេះកុមារជាង84លាននាក់ដែលមានអាយុចាប់ពី3ឆ្នាំទៅដល់11ឆ្នាំបានទទួលការចាក់វ៉ាក់សាំងយ៉ាងហោចណាស់មួយដូសរួចរាល់ហើយ។